នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពតាអូនយកបានទុកនោះបាទអូសប2500បាត់ទិញទឹកផឹកអីតាមតិចទៀតទៅនិយាយអញ្ចឹងបងឯងបងឯងចាយមកថ្ងៃអាទិត្យអញ្ចឹងប៉ាឲ្យ10000ចូលទួ5000ខ្ញុំឆ្ងល់ណាស់ចាស់ចាស់ក៏រត់លុយមិនខ្ចីណាអញ្ចឹងក៏ឆ្ងល់ដែរក៏ប្រកែក៏រត់តាមហ្នឹងអូមិនជិះម៉ូតូក៏ទៅធ្វើម៉ូតូបានលុយតែលេងកំ pl ែងគេជួយតែលេងកំ pl ែងក៏បានលុយអ្នកមានឡានដឹកដីគេជួយឡានដឹកដីបានលុយហើយមានកំ pl ែងទៅ pl ែងគេក៏បានលុយអាហ្នឹងខុសច្បាប់ជាប់គុកហ៎គុកហ៎ចង់មិនខបបានពងសក់ពងសក់ខ្ញុំដែរពងក្រមឯងពងក្រមពួកអីលើអត់ហងប៉ុណ្ណាអ្នកចិញ្ចឹមមាន់ក៏ចិញ្ចឹមមាន់បានច្រើនក៏យកទៅលក់បានលុយចុះបាញ់ចុះស្រីច្រើនដោយប៉ាអូនអលីឆាប់ចុះស្រីស្រីបាត់ថាអីបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនឹងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពឹងកម្លាំង